mình đi sẽ để cho năm tí muối là mùi than đại toàn đơn vì cảm bị thi đại sản phẩm xây code C++ pizza C++ chứng thay này còn đã thêm xong nano vì pram vì biết downloadនិង install កម្មវិធី Dev C++ សម្រាប់យកទៅសរសេរភាសា C++ និង run compile ភាសា C++ ដូច្នេះខ្ញុំសូមចូលទៅក្នុង browser មកហើយយើងវាយពាក្យថា Dev C++ download ហើយយើងយកពាក្យថា Dev C++ ហើយយើងយកពាក្យ download នៅtrongកន្លែងនេះយើងគឺ download ទៀតមកយើងសូមរងចាំមួយផ្លែអូខេដូច្នេះវារួចហើយយើងអូខេមកកំពុងដំណើរការdownload សូមចាំមួយផ្លែអូខេយើងយកពាក្យ open មកនៅពេលដែលយើងនេះហើយយើង run វាអូខេអូខេយើងកំពុង run យើងកំពុង run install ចូលហើយសម្រាប់ចាំផ្លែអូខេយើងត្រង់កន្លែងនេះយើង select យកពាក្យថា English បន្ទាប់មកអូខេហើយ I agree យើងគឺកំណត់ថាយើងចង់គិតមួយណាទៅយើងយក default មកយើង connect យើង install វាចូលក្នុង drive ហើយយើង install វាអូខេដូច្នេះវា complete ហើយអញ្ចឹងយើង finish វាមកវានឹងបើកផ្ទាំងកម្មវិធី IDE Dev C++ នេះមកអញ្ចឹងយើង next អូខេអញ្ចឹងបន្ទាប់ពីចេញផ្ទាំងនេះហើយដើម្បីសរសេរវាបានដំបូងយើងត្រូវយកចូលពាក្យកន្លែង file new ហើយយើងយកពាក្យថា resource ណាមួយមកហើយយើងសរសេរវាមកអញ្ចឹងដើម្បីសរសេរវាបានយើងសេ header file include io string អូខេusing namespace std អូខេអូខេហើយខ្ញុំសេពាក្យ hello world មួយមក hello world អូខេមកប៉ុណ្ណឹងខ្ញុំធ្វើការ save វាអូខេដាក់វាទៅក្នុង install ដាក់ថា test c pp ហើយយើងត្រង់កន្លែងប្រភេទនេះយើងជ្រើសរើសពាក្យថា C++ នេះរួចបន្ទាប់មកយើងយកត្រង់កន្លែងនេះយើងចុចពាក្យថា compile ឬក៏ F9 នៅក្នុង keyboard យើងឬក៏យើងយកពាក្យថា run ឬក៏ F10 ហើយវិធីម្យ៉ាងទៀតគឺយើងទាំង compile ទាំង run គឺ F11 ឬក៏ចុចត្រង់កន្លែងនេះអញ្ចឹងខ្ញុំសូមជួយយកកន្លែងនេះមក
ok chẳng vì chính chẳng bỏ ápវាមកហើយគឺ hello world ចឹងកម្មវិធីយើងសរសេរបានជោគជ័យសូមអរគុណ